សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកានឆានែលរបស់ខ្ញុំម្ដងទៀតហើយថ្ងៃនេះរៀងប្លែកតិចដែរស្អាតតែយើងមកធ្វើការបង្កើតចំណីឲ្យកូនត្រីក្រុមដោយវីដេអូមុនយើងធ្លាប់តែធ្វើវីដេអូតាក់ទងជាមួយនឹងការបង្កាត់ត្រី7ពណ៌ការឲ្យចំណីត្រី7ពណ៌អញ្ចឹងទៅហើយវីដេអូថ្ងៃនេះរៀងប្លែកតិចដែរស្អាតតែខ្ញុំធ្វើការបង្កើតចំណីឲ្យកូនត្រីក្រុមវិញម្ដងណាវិធីសាស្ត្រមួយនេះគឺពិតជាងាយស្រួលមែនទែនសម្រាប់អ្នកដែលអត់សូវមានពេលដើររកចាយទឹកឬក៏អត់មានថវិកាក្នុងការទិញអាទីមីយកមកភ្ញាស់ឲ្យកូនត្រីស៊ីដែរយើងនៅធ្វើការយកទឹករបស់ត្រីរបស់យើងហ្នឹងអាចត្រីដែលយើងបូមទុកហ្នឹងគឺយើងយកមកស្តុកទុកអញ្ចឹងមកប្រើលើក្រៅអញ្ចឹងណាហើយប្រភេទចំណីពួកហ្នឹងគឺគេហៅថាប៉ារ៉ាមីតសៀមប្រភេទចំណីហ្នឹងគឺវាមានប្រូតេអ៊ីនខ្លាំងមែនទែនវាជួយឲ្យកូនត្រីរបស់យើងគឺវាឆាប់ធំលូតលាស់បានលឿនហ្នឹងហើយហើយកូនត្រីរបស់យើងក៏វាងាយស្រួលក្នុងការស៊ីដែរព្រោះអីវាទូជាងចាញ់ទៅទៀតអ្នកគ្នាហើយវិធីសាស្ត្រក្នុងការបង្កើតវាគឺគ្រាន់តែយើងយកអាទឹកអាចត្រីរបស់យើងហ្នឹងយកមកដាក់នៅក្នុងកូនកេះឬកូនអីមួយមកសម្រាប់អ្នកគ្នាដែលអត់មានគឺអាចធ្វើទូជាងនឹងក៏បានដែរនេះដោយសារតែខ្ញុំចង់បានចំនួនច្រើនណាហើយវិធីសាស្ត្រក្នុងការបង្កើតវាគ្រាន់តែយើងប្រើជាមួយនឹងទឹកអាចត្រីរបស់យើងមកហើយនេះគឺជាសាធិកខ្វក់ឬក៏ដីដែលវាកកនៅក្នុងពីងរបស់យើងវាការជិញទៅជាចឹងបើអ្នកគ្នាអត់មានក៏អត់តាក់ខោវាអីដែរហ្នឹងហើយវាកើតដោយគ្នាទេហើយនេះគឺជាសាធិកផ្សំដែលសំខាន់ណាស់ដែលយើងធ្វើការខ្វះវាបានហើយបើសិនជាយើងអត់មានវាគឺយើងមិនអាចបង្កើតប៉ារ៉ាមីតសៀមនឹងបានទេគ្រាន់តែយើងមានជាមួយនឹងផ្លែទៅសក់មួយផ្លែមកហើយជាមួយនឹងខ្ជុំមួយដុំទូចមកហ្នឹងហើយយើងធ្វើការហាន់វាជាកង់បែបនេះដូចអ្នកគ្នាឃើញក្នុងវីដេអូហ្នឹងហើយយើងហាន់វាចឹងហើយយើងយកវាទៅដាក់នៅក្នុងទឹកដែលយើងរៀបចំហើយមិញហ្នឹងណាយើងយកវាទៅដាក់នៅក្នុងទឹកហ្នឹងដែរហ្នឹងហើយហើយវីដេអូហ្នឹងគ្រាន់តែវិធីសាស្ត្រឆែកម្លេបរបស់ខ្ញុំហ្នឹងណាបើសិនជាជួយចិត្តអីហ្នឹងគឺកុំភ្លេចចុច like វីដេអូហ្នឹងម្នាក់មួយហ្នឹងហើយហើយយើងធ្វើការហាន់វាហើយយើងមកត្រាំវាចោលចឹងទៅណាគ្នារយៈពេលត្រឹមតែ4ថ្ងៃអីហ្នឹងគឺវាកើតហើយពួកនេះគឺវាកើតច្រើនមែនទែនហើយតែសក់ជាមួយនឹងខ្ជុំនឹងគេជាចំណីរបស់វាហើយយើងធ្វើការត្រាំវាចោលទៅហើយដាក់វាយើងត្រូវថ្ងៃ 50% អញ្ចឹងណាគ្នាកុំឲ្យត្រូវថ្ងៃខ្លាំងពេកខ្លាចវាក្តៅទឹកអីទៅគឺវាអត់កើតដែរអាហ្នឹងហើយខ្ញុំធ្វើការដាក់វាត្រូវថ្ងៃប្រហែលជា 50% ហ្នឹងឯងហើយមីតនេះរោគភ្លៀងណាស់តែប្រហែលថ្ងៃហ្នឹងគឺរោគតែភ្លៀងទេតែពួកនេះអត់អីទេពួកនេះឲ្យតែមានចំណីរបស់វាទៅគឺវាកើតឯងឯងពួកនេះហើយផ្លិចប្រាប់អ្នកគ្នាមួយទៀតបើសិនជាមានជាមួយនឹងស្ទឹកឆាត់អីហ្នឹងគឺយើងធ្វើការដាក់វាផងហ្នឹងឯងយើងច្បាច់វាឲ្យម៉ត់ចឹងមកអានេះស្ទឹកឆាត់ឲ្យក្រៀមយើងច្បាច់វាឲ្យគោវាចោលទៅហ្នឹងឯងមានតែប៉ុណ្្នឹងឯងហើយយើងទុកវាចោលទៅដល់ថ្ងៃវានឹងកើតហើយហើយរយៈពេលដែលវាកើតហ្នឹងចន្លោះពី4ថ្ងៃទៅ1អាទិត្យអីហ្នឹងគឺវាកើតហើយចាំមើលទាំងអស់គ្នាណាហើយនេះគឺជាថ្ងៃទី2ហើយបន្ទាប់ពីយើងធ្វើការត្រាំវាហើយយើងមកមើលវាហើយខ្ញុំក៏បានបន្ថែមជាមួយនឹងស្មៅដែរអ្នកគ្នាអាចដាក់ស្មៅអីក៏បានដែរថ្ងៃទី2នេះគឺយើងអាចដាក់ស្មៅអីចូលបានណាហ្នឹងហើយដើម្បីឲ្យចង់បានឲ្យវាកើតលឿនហើយខ្ញុំក៏ថ្ងៃទី2ខ្ញុំក្លែកមើលទៅគឺវាមានមេឆៃទឹកខ្លះដែរណាអ្នកគ្នាខ្ញុំអត់ដឹងដែរបើវាការចេញពីអាទឹកអាចត្រីដែលយើងស្ទុកទុកណាខ្ញុំឃើញវាកើតមកក្របពីរក្របដែរអញ្ចឹងមានន័យថាប៉ារ៉ាមីតសៀមរបស់យើងហ្នឹងគឺវាអាចនឹងកើតលឿនមុនថ្ងៃដែលយើងកំណត់ទៀតហ៎ឥឡូវយើងមានតែតាមដានចាំមើលថ្ងៃបន្ទាប់ទៀតថាវាយើងមិនដែរណោះនេះបន្ទាប់ពីយើងຕົកបានរយៈពេលប្រហែលជា4ទៅ5ថ្ងៃខ្ញុំក៏មកមើលវាទៅឃើញថាវាកើតជាប្រភេទចៃទឹកច្រើនជាងប៉ារ៉ាមីតសៀមតែប៉ារ៉ាមីតសៀមរបស់យើងក៏វាអាចកើតនៅក្នុងហ្នឹងដែរគ្រាន់តែវាយើងគ្រាន់តែក្លែកមើលនឹងភ្នែកទៅវាឃើញចៃទឹកវាច្រើនជាងចឹងណាដល់យើងយកទៅដាក់ក្នុងកែវអីទើបយើងអាចឃើញច្បាស់ថាប៉ារ៉ាមីតសៀមរបស់យើងវាកើតទៅប៉ុណ្ណានេះក្នុងពេលខ្ញុំយកវាដាក់ក្នុងកែវចឹងណាអានេះខ្ញុំធ្វើការបងវាមកដាក់វានៅក្នុងកែវខ្ញុំឃើញថាអាម៉ត់លើកហ្នឹងអាហ្នឹងឯងគឺជាប៉ារ៉ាមីតសៀមរបស់យើងហើយចំណីនេះយើងអាចដាក់ឲ្យកូនត្រីរបស់យើងដែលមានអាយុ3ថ្ងៃទៅ2ថ្ងៃអីគឺវាអាចស៊ីបានព្រោះពួកនេះតូចខ្លាំងមែនទេអ្នកនាងវាតូចជាងចៃទឹកគុណនឹង2គុណនឹង3ហ៎ចឹងកូនត្រីរបស់យើងវាងាយស្រួលក្នុងការស៊ីវាអាចស៊ីបានច្រើនជាងប្រភេទអាទីមៀឬក៏ចៃទឹកទៀតផងហើយនេះបើសិនជាយើងអត់មានអីបូតដូចខ្ញុំទេ
អ្នកគ្នាអាចប្រើជាមួយនឹងវីដេអូយើងធម្មតាក៏បានដែរបើយើងព្យាយាមសម្លឹងមើលវាហើយបើវាយកតែចាយ event មកកុំសើបើយកទឹកច្រើនពេកដោយសារទឹកវាអាចមានធំខ្លួនទៅសក់អីតិចតួចណាតែទឹករបស់ខ្ញុំវាថ្លាវាអត់សើអីហ្មងណាអញ្ចឹងហើយខ្ញុំក៏សម្រាប់បើវាយកមកធម្មតាទៅអត់ចម្រោះអត់អីទេហើយនេះគុណថៃរបស់យើងឃើញថាវាស៊ីដែរណាគ្នាវាពងតែដេញស៊ីអញ្ចឹងណាហើយចំពោះប្រភេទចំណីនេះដែរគឺគុណថៃរបស់យើងវាអាចស៊ីបានច្រើនគ្រាប់ជាងអាទីមៀបើសិនជាអាទីមៀវិញគឺវាអាចស៊ីបានត្រឹមតែ2 3គ្រាប់អីគឺវាពេញពោះហើយតែពួកនេះវាអាចស៊ីបានច្រើនណាអញ្ចឹងហើយធ្វើឲ្យប្រូតេអ៊ីនរបស់វាគឺវាមានច្រើនទៅតាមនឹងដែរធ្វើឲ្យកូនត្រីរបស់យើងគឺវាលូតលាស់លឿនអញ្ចឹងណាហ្នឹងហើយវីដេអូរបស់យើងបានដល់ទីបញ្ចប់ហើយហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូចែករំលែកបែបហ្នឹងទៀតកុំភ្លេចចុច Like វីដេអូហើយ Subscribe មកកាន់ Channel របស់ខ្ញុំផងជួបគ្នាវីដេអូក្រោយទៀតណាបាយបាយជម្រាបលា